បាទសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតហើយសុខពិសិដ្ឋហើយនៅវគ្គនេះគឺជាវគ្គ8នៃការសិក្សាអំពី Microsoft Visual Studio C# ហើយថ្ងៃនេះផងដែរយើងនឹងលើកយកបួរ operator មកនិយាយតើបួរ operator វាជាអ្វីតើបួរ operator សម្រាប់ប្រើសម្រាប់នៅពេលណាដំបូងយើងចូលទៅកាន់ Microsoft Visual Studio ទាំងអស់គ្នាคลิก on ខ្មែរ Windows Form Lesson 1តាំងពីយើងបង្កើតតាំងពីវគ្គទី1ហើយពេលនេះខ្ញុំលុបនៅបួនេះចោលហើយខ្ញុំលុបនៅ message box នេះចោលតើ operator បួគឺជាអ្វី operator បួគឺជាការគណនាអំពីតម្លៃធំឬតូចរបស់លេខឬក៏អក្សរមានន័យថា2 is greater than 1មានន័យថាលេខ2គឺវាធំជាង1ឬក៏លេខ2 is less than 3លេខ2វាតូចជាងលេខ3តើមានបួរ operator ប៉ុន្មាននៅក្នុង Microsoft Visual C# បើនិយាយទៅបួរ operator នៅក្នុង C# គឺមានច្រើនប៉ុន្តែអ្វីដែលយើងលើកយកមកនិយាយក្នុងថ្ងៃនេះគឺខ្ញុំនឹងលើកយកមកពីប្រភេទទី1គឺ greater than ហើយនឹង less than មានន័យថាធំជាងឬក៏តូចជាងឧទាហរណ៍10វាធំជាង9ហើយ9វាតូចជាង10បាទគឺគេប្រើបែបហ្នឹងសំវគ្គសម្រាប់វគ្គទី8នៃការសិក្សាអំពីបួរ operator នៅក្នុង Microsoft Visual Studio ក៏ឈានចូលមកដល់ទីបញ្ចប់ខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការប្រើប្រាស់ bool operator នៅក្នុង Microsoft Visual C# សូមជម្រាបលាជួបគ្នានៅវគ្គទី9នៃការសិក្សាអំពី if ប្រសិនបើសូមអរគុណសូមជម្រាបលា